តើព្រះច័ន្ទមានបិចដែរឬទេបើព្រះច័ន្ទមានបិចជួយគូរូបខ្ញុំទាំងពីរនាក់ដាក់នៅក្នុងរង្វង់ព្រះច័ន្ទផងខ្ញុំនឹកមកឯងហើយខ្ញុំស្ឡាយមកឯងនៅក្នុងកម្មវិធីបើសម្ពោធរឿងបន្តោងឆ្នាំដីផលិតកម្មសិល្បៈខ្មែរភាពយន្តរបស់អ្នកនាងចន់ច័ន្ទលក្ខិណាកាលពីថ្ងៃទី14ខែវិច្ឆិកាមានការចូលរួមពីសិល្បៈប្រស្រីល្បីឈ្មោះជាច្រើនបន្តោងឆ្នាំដីគឺជាសាច់រឿងផលិតឡើងយ៉ាងសម្រិតសម្រាំងពីអ្នកនិពន្ធល្បីឈ្មោះលោកសុកចំណូននិងនាយពាក់មីរឿងនេះនិយាយពីជីវិតរបស់គូស្នេហ៍អ្នកលក់ឆ្នាំដីមួយគូហើយជាខ្សែភាពយន្តបែបកំប្លែងនិងភ័យរន្ធត់ដែលប្រមូលផ្ដុំដោយតារាល្បីៗជាច្រើនក្នុងប្រទេសកម្ពុជាអ្នកនាងចន់ច័ន្ទលក្ខិណាដែលជាម្ចាស់ផលិតកម្មនៃខ្សែភាពយន្តនេះបានប្រាប់ឲ្យដឹងថារឿងបន្តោងឆ្នាំដីបានបញ្ចូលអត្តសញ្ញាណកម្ពុជាគឺឆ្នាំដីអ្នកនាងមិនទាន់ហ៊ាននិយាយថារឿងនេះមានការគាំទ្រខ្លាំងឬយ៉ាងណាទេព្រោះនេះជារឿងទី1ចំណាយទុនក៏ច្រើនគួរសមទោះរឿងនេះជោគជ័យចំណេញច្រើនឬតិចគឺអ្នកនាងនឹងធ្វើបន្តទៀតមិនរាថយនោះទេឯកឧត្តមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានកោះសម្គាល់ថារឿងបន្តោងឆ្នាំដីនេះបានបង្កប់នូវការអប់រំជាច្រើនដល់ប្រជាពលរដ្ឋខ្មែរកុំឲ្យងប់ងល់និងជំនឿអរូបីខ្លាំងពេកលើពីនេះសាច់រឿងនេះក៏បានអប់រំដល់សិល្បករនិងសិល្បករនីខ្មែរយើងឲ្យពង្រឹងសមត្ថភាពក៏ដូចជាលើកកម្ពស់សិលធម៌ចរិយាធម៌ដើម្បីក្លាយជាគំរូរបស់ជាតិយើងព្រោះថាសិល្បៈគឺជាផ្ទាំងកញ្ចក់ឆ្លុះបញ្ចាំងពីតត្យភាពសង្គមវប្បធម៌ប្រពៃណីដ៏ល្អផូរផង់របស់ជាតិយើងជាមួយគ្នានោះអាដាមគង់គុនធារៈអនុរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានវាយតម្លៃខ្ពស់ចំពោះស្នាដៃរបស់អ្នកនាងចន់ច័ន្ទលក្ខិណាដែលបានប្រឹងប្រែងផលិតរឿងនេះឡើងចូលរួមចំណែកលើកកម្ពស់វិស័យភាពយន្តខ្មែរដើម្បីបំរើសង្គមជាតិនិងជួយពង្រឹងផ្នែកសិលធម៌និងប្រពៃណីវប្បធម៌ជាតិឲ្យស្ថិតស្ថេរគង់វង្ស